ចឹងជីវិតរបស់សត្វលោកសរបញ្ជាក់ប្រាប់យើងឲ្យច្បាស់ច្បាស់គ្រប់គ្នាថ្ងៃនេះជួបថ្ងៃស្អែកមិនប្រកាសថាជួបទៀតទេថ្ងៃនេះព្រាត់មិនប្រកាសថាថ្ងៃស្អែកយើងមិនព្រាត់ទៀតដែរជីវិតរបស់សត្វលោកហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងឯងញាតិញោមប្រុសស្រីគ្រប់រូបមិនថាតែគ្រាវាសអ្នកមានផ្ទះគ្រប់គ្រងមិនថាតែអ្នកបួសក្នុងសាសនានឹងទេត្រូវតែជួបប្រទេសនៅការប្រត់ប្រាស់គ្នាដោយដូចគ្នាញាតិញោមការស្លាប់នឹងមកក៏មិនមែនជារឿងមួយដែលយើងថាការស្លាប់នេះដូចជារន្ធត់ណាស់ដូចជាអស់ចាណាស់ក៏មិនដែរការស្លាប់នេះយើងក៏មិនមែនទៅតែស្លាប់ជាតិនឹងហើយយើងក៏ធ្លាប់ស្លាប់ច្រើនមកដែរញាតិញោមធ្លាប់ស្លាប់ច្រើនណាស់ខ្មែរអីហ្នឹងអនុថែភិនវុធីអីហ្នឹងហើយញាតិញោមពុទ្ធបរិស័ទឧបាសកទាសុខីក៏មិនគាត់ទៅតែស្លាប់ក្នុងជាតិនឹងក៏ស្លាប់ច្រើនជាតិដែរច្រើនណាស់ញាតិញោមស្លាប់បើនិយាយអំពីកំណរឆ្អឹងដែលព្រះអង្គបានសម្ដែងមកសម្ដែងតែឆ្អឹងក៏កំពស់ភ្នំព្រះសម្មាញាតិញោមមើលឆ្អឹងឆ្អឹងយើងបូកសរុបរាប់លានជាតិមកបដុំចូលគ្នាទាំងយើងកើតជាកបីកើតជាគោយើងធ្លាប់កើតអស់ឯងគោកបីដំរីសេះជ្រូកមាន់ទាឆ្កែឆ្មាកើតប្រអិនកើតទេវតាកើតស្ដេចចក្រកើតជាស្ដេចកើតបរិជាកើតអាមាត្យប្រោហិតនិមឺនមុខមន្ត្រីកហបតីអីរហូតអ្នកក្រអ្នកមានអីធ្លាប់មកច្រើនដែរក្រៅតែកំណត់ឆ្អឹងកាកនោះគឺវាច្រើនមិនអាចរៀបរាប់អស់អាហ្នឹងយើងនិយាយតែពីឆ្អឹងផងផែនដីផែនដីទាំងមូលគឺកន្លែងណាក៏ធ្លាប់កប់សពយើងដែរសំញាតញោមជ្រាបទាំងអស់គ្នាអញ្ចឹងមានព្រាមម្នាក់ព្រាមនឹងនាំកូនគាត់ពេលដែលគាត់ក្នុងវេជរាគាត់នាំកូនប្រុសគាត់ទៅលើកំពូលភ្នំមួយក្បែរនឹងស្រុកភូមិគាត់នឹងនាំកូនទៅក្បែរស្រុកភូមិគាត់ឡើងទៅលើកំពូលភ្នំសួរកូនកូនណាពុកនាំកូនមកលើភ្នំនេះបំណងរបស់ពុកគឺចង់សួរកូនថាពេលដែលពុកស្លាប់ទៅតើទីសន្តានដីនេះកន្លែងណាដែលកូនថាសំរុំសម្រាប់បញ្ចុះសពពុកកូនថាចុះពុកនៅខាងក្រោមមានមកកណោឯតាចាំបាច់ឡើងមកលើកំពូលភ្នំនាំហត់ធ្វើអីព្រោះលើកំពូលភ្នំតម្រុំឡើងតម្រុំចុះវេទនាណាស់នៅចិត្តផ្ទះយើងមានព្រៃស្មោសានមានអីសម្រាប់បញ្ចុះសពដែរចុះមិនពុកមិនរកកន្លែងបញ្ចុះចិត្តផ្ទះទៅចាំបាច់ឡើងមកលើកំពូលភ្នំធ្វើអីព្រាមនឹងប្រាប់ថាមនាលកូនឯងពុកខ្លាចទៅបញ្ចុះសពក្បែរខាងក្រោមនោះវាជាន់ណាកន្លែងគេបញ្ចុះមុនព្រោះយើងមិនដឹងអីមនុស្សមនាបញ្ចុះច្រើនចៃដន្យទៅបញ្ចុះសពចាំមកកន្លែងគេធ្លាប់បញ្ចុះពីមុនមកវាសយវាមិនល្អសម្រាប់ពុកអញ្ចឹងបានពុកនាំខ្លួនឯងនឹងមកមើលកន្លែងឲ្យហើយកន្លែងណាល្អហ្នឹងຕົកសម្រាប់ពុកពេលដែលស្លាប់ទៅខ្លួនឯងយកមកបញ្ចុះកន្លែងហ្នឹងនឹងក៏រត់ຕົកអញ្ចឹងញាតិញោមយើងឥឡូវមានខ្លះគេរត់ຕົកដែរតើគេធ្វើចែកដីនៅតែអាត្មាហ្នឹងមិនទាន់ធ្វើចែកដី
តើខ្លះគេធ្វើចេះដីអនុថៃអីអត់ទាន់គិតធ្វើចេះដីអីគេទេមើលទៅតើខ្លះគេមើលកន្លែងຕົកអញ្ចឹងអស់ញាតិញោមកូនប្រាប់ថាឥឡូវនេះកន្លែងនេះល្អពុកកន្លែងនេះត្រូវថ្ងៃស្រាប់ទៅចាំកូនយកពុកយកមកបញ្ចុះកន្លែងហ្នឹងត្រឡប់ពីលើភ្នំមកវិញចុះពីលើភ្នំមកជួបជាមួយព្រះសម្មាសម្ពុទ្ធនិមន្តមកអំពីបណ្ឌបានជួបព្រះអង្គនៅនឹងពាក់កណ្ដាលផ្លូវព្រះអង្គសួរមនាលព្រាមព្រាមមកពីណាដូចជាតំណងដូចហត់ម្លេះព្រាមព្រាមនឹងប្រាប់ថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គទៅតែមកអំពីកំពូលភ្នំជាមួយនឹងកូននឹងព្រះអង្គដឹងហើយណាតែព្រះអង្គសួរហើយចុះឡើងទៅលើកំពូលភ្នំមានការអីហ្នឹងជាមួយនឹងកូនប្រុសបបិទ្ធព្រះអង្គឯងឡើងទៅមើលកន្លែងកប់ទុកឲ្យហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសួរចុះហេតុអីចាំបែកកប់ទៅលើកំពូលភ្នំចុះយ៉ាងម៉េចទៀតទៀតក្រោមនឹងមិនក៏មិនព្រមកប់ទៅចាំបែកកប់ទៅលើកំពូលភ្នំឯណោះព្រាមនឹងប្រាប់ថាបបិទ្ធព្រះអង្គព្រោះខ្លាចកប់នឹងក្រោមក្រោមនឹងវាជាន់ជាមួយខ្មោចគេមុនមុនអញ្ចឹងបាទខ្ញុំកណានឹងខ្ជិលនឹងឡើងទៅមើលកន្លែងនៅលើកំពូលភ្នំបានមិនសូវមានអ្នកកប់ចាឥឡូវនេះឯងរកកន្លែងឃើញហ៎បបិទ្ធព្រះអង្គឃើញហើយព្រះដំណានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលព្រាមកន្លែងដែលអ្នកឯងរកឃើញកប់នឹងណាកន្លែងហ្នឹងគឺធ្លាប់កប់ខ្មោចគេអស់500ខ្មោចបាទណែញាតិញោមកន្លែងហ្នឹងកន្លែងដែលធ្លាប់កប់ព្រាមឯងហ្នឹង500ជាតិផងដែរក៏កប់តែកន្លែងហ្នឹងឯងអញ្ចឹងសារបញ្ជាក់ញាតិញោមញោមអើយសារបញ្ជាក់ប្រាប់ថានៅលើផែនដីនេះទីណាក៏យើងធ្លាប់កប់ខ្មោចយើងដែរណាញោមណាទីណាក៏យើងធ្លាប់ស្លាប់ដែរទីណាកន្លែងណាក៏យើងធ្លាប់បានបញ្ចុះខ្មោចយើងដែររឿងអីទៅដែលយើងត្រូវផិតភ័យរឿងអីទៅដែលយើងត្រូវសំបែករឿងអីដែលយើងត្រូវគិតតតក់ស្លុតរន្ធត់មាំមាំរឿងស្លាប់អត់ទេរឿងដែលយើងគួរតក់ស្លុតរន្ធត់មាំមាំគឺរឿងខ្លួនយើងអ្នកស្លាប់នឹងបានត្រឹមតែមកស្លាប់បាត់ទៅហើយតែរឿងចុងក្រោយនេះគឺរឿងអ្នករស់ស្លាប់គឺជាច្បាប់ធម្មជាតិកើតមកវាត្រូវតែស្លាប់អញ្ចឹងតែទន្ទឹមនឹងស្លាប់យកទៅនោះគឺយកជាមួយនឹងបុណ្យហើយនឹងបាបទៅគាត់បានធ្វើបុណ្យច្រើនតាមស្មារតីគ្រួសារនឹងធ្វើបុណ្យច្រើនអញ្ចឹងយកបុណ្យនឹងទៅចុះបើសិនជាលកកណាយើងមិនបានធ្វើបុណ្យសោះយើងស្លាប់ទៅពំនាំទៅជាមួយនៅអំពើបាបតើការចុតិនិងបរិសន្ធិរបស់យើងនឹងប្រព្រឹត្តទៅជាអ្វីនេះយើងខ្លាចថាស្លាប់ទៅហើយមកវិញអត់បានមកវិញណាញាតិញោមញោមទល់ទំពំខ្លាចអត់បានមកវិញណាខ្លាចទៅជាមនុស្សទៅវិញទៅពីមនុស្សទៅខ្លាចទៅមកវិញអត់បានមនុស្សវិញណាខ្លាចទៅមកវិញអត់បានមនុស្សវិញនឹងយើងសោយ៉ាខាតទៅទេមកជាតិយើងខំកើតមកមនុស្សនឹកស្មានបានបំពេញបុណ្យល្អឲ្យទៅវិញនៅមកមនុស្សវិញឬមកទេវតាអីប្រសើរច្រើនណាស់ដែលបន្លាយពេលវេលាចោលញាតិញោមដោយមិនបានយកចិត្តទុកដាក់ជាមួយនឹងសេចក្តីល្អច្រើនណាស់ដែលយើងបោះបង់ចោលនៅការស្រឡាញ់ខ្លួនយើងឲ្យប្រព្រឹត្តទៅក្នុងកុសលធម៌ពុទ្ធដីកាមួយព្រះអង្គសម្ដែងចេះញាតិញោមណត្ថិអត្តសមੰងបេមੰង
ណត្ថិធញ្ញសមង្គធនំណត្ថិបញ្ញាសមាអភិវុទ្ធិវេបរមាសរាណត្ថិអតសមង្គេមង្គគឺសេចក្តីស្រឡាញ់អ្វីឲ្យស្មើនឹងខ្លួននឹងគ្មានទេការស្រឡាញ់ខ្លួននឹងគឺអត់មានទេស្រឡាញ់តៃឲ្យស្មើនឹងខ្លួនយើងអត់មានទេណត្ថិធញ្ញសមង្គធនំទ្រពតៃឲ្យស្មើនឹងធញ្ញជាតិគឺស្រូវនឹងគឺអត់មានដែរណត្ថិបញ្ញាសមាអភិពន្លឺអីឲ្យភ្លឺស្មើដូចពន្លឺបញ្ញាក៏អត់មានដែរវុទ្ធិវេបរមាសរាលោកពោលថាភ្លៀងនឹងឯងគឺជាដំណក់ទឹកដ៏ល្អស្រោចស្រពទៅលើភពផែនដីប្រសើរនេះពពុទ្ធិកាដែលព្រះអង្គលោកលើកឡើងសម្ដែងថ្មឃើញព្រោះស្ដាប់តែបានលើកមកបញ្ជាក់ជូនញាតិញោមស្ដាប់ជាធម្មទានព្រោះអីអ្នកស្លាប់ដោយឧបាសកទាសុខីក៏ស្ដាប់អត់បានទេកូនចៅប្រុសស្រីញាតិមិត្តរបស់គាត់អ្នកស្ដាប់បានអញ្ចឹងទេសនាសម្រាប់អ្នករស់នឹងស្ដាប់យល់ដែរញាតិញោមទេសនានេះគឺសម្រាប់អ្នករស់នឹងស្ដាប់ឥឡូវលើកឡើងវត្ថុបាញ់មិញណត្ថិអតសមង្គពេមង្គណែនៃនឹងព្រោះគ្មានអីស្រឡាញ់ដតេក្រៅពីខ្លួនទេលើកឡើងធម៌មកប៉ុណ្េះបានជាសំណួរមួយសួរទៅអនុថែអនុថែនេះផតៈបណ្ឌិតោភិនវុទ្ធីមែនរស់វុទ្ធីទេណាញាតិញោមរស់វុទ្ធីកូនចៅម្ចាស់សពនេះភិនវុទ្ធីតើអញ្ចឹងលោកម្ចាស់ភិនវុទ្ធីនឹងបានបញ្ជាក់លើកឡើងមើលណត្ថិអត្តសមង្គពេមង្គសេចក្តីស្រឡាញ់អីឲ្យស្មើនឹងខ្លួននឹងអត់មានទេចុះអ្វីទៅខ្លួនដែលយើងគួរស្រឡាញ់មនុស្សយើងស្រឡាញ់ខ្លួននឹងខ្លួននៅត្រង់ណាបានស្រឡាញ់អីក៏ស្រឡាញ់ម្លេះអញ្ចឹងសូមបរិទ្ធានិមន្តបញ្ជាក់ក្នុងនៃគាថាដោយគ្លីណត្ថិអត្តសមង្គពេមង្គសូមនិមន្តសូមអនុមោទនីនៅមកថោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលោកអនុបាលកាយវិចាចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកឧត្តមឧត្តមប្រសើរសេចក្ដីបង្គំនៅលើលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះបង្គំចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌ក្នុងនតិអប់រំជីវិតតាមកន្លងព្រះពុទ្ធសាសនាដោយសេចក្តីគោរពជ្រះថ្លាដល់បង្គំសូមចម្រើនពរដល់បបាសិកាក្រុមគ្រួសារកូនចៅនៃសពរបស់បាសតាសុខីទាំងអស់ដែលថ្ងៃនេះមានសេចក្តីទុកវិយោគសម្រែងជាតងន់ដោយបានឧបាសកនឹងបានឃ្លាតចាកលោកនេះទៅកាន់លោកខាងមុខចាត់ចោលកូនចៅចាត់ចោលភរិយាចាត់ចោលសាច់ញាតិបងប្អូនទាំងអស់ហើយក៏ជាថ្ងៃមួយដែលក្រុមគ្រួសារកូនចៅនៃសពត្រូវបំពេញនៅ
កតបកិច្ចតនទីរបស់ខ្លួនជាភរិយាដែលមានសង្ឃៈធរចំពោះស្វាមីជាបុត្រាបុត្រីចៅប្រុសចៅស្រីដែលមានធរកតញ្ញូកតវេទីនិងសង្ឃៈធរចំពោះបិតាចំពោះបិតាក្មេងចំពោះជីតាដែលគាត់បានស្លាប់បាត់បង់ជីវិតទៅនឹងក៏ជាឱកាសមួយដើម្បីសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអ្នកចិត្តខាងភូមិផងរបស់ជាមួយសំដែងនៅទឹកចិត្តដ៏បរិសុទ្ធទឹកចិត្តដ៏ល្អជាសមាគតមិត្តជាញាតិធរដែលធ្លាប់ស្គាល់គ្នាធ្លាប់រាប់អានគ្នាធ្លាប់ប្រស្រ័យតាក់ទងគ្នាគឺសម្ដែងចេញនៅពេលដែលមានទុក្ខមានទរៈក្នុងវេលានឹងឯងហើយនៅក្នុងទីក្រុងភ្នំពេញយើងការសម្ដែងធម៌ទេសនាម៉ោង8ម៉ោង9យប់នេះគឺប្រហែលជាទើបតែមាននៅនឹងគេឋានរបស់សពអបាសតាសុខៃនឹងតែប៉ុណ្ណោះទេមែនទេខ្ញុំណាស់នឹងទៅតែមាននឹងអាត្មាសំដែងធម៌ក្នុងទីក្រុងភ្នំពេញច្រើនកន្លែងក៏មិនដែលសំដែងយប់អញ្ចឹងដែរតែពេលវេលានេះប្រសិនបើជាពេលវេលាដែលស្ថិតនៅតាមបណ្ដាខេត្តស្រុកបតីស្រុកសំរោងឯហ្នឹងមិនជាយប់ជ្រៅអីទេធម្មតាអញ្ចឹងឯងម៉ោង8ម៉ោង9យប់ជាពេលវេលាស្ដាប់ពធតែព្រំពេញយើងតើកាលណាម៉ោង5យប់ឯងហ្នឹងហើយយប់តាំងពីម៉ោង5ឯណោះអញ្ចឹងថ្ងៃនេះសម្រាប់យើងអ្នកក្នុងទីក្រុងភ្នំពេញចាត់ទុកថាជាពេលវេលាមួយដែលយប់ជ្រៅតែយ៉ាងណាញាតិញោមកូនចៅទាំងអស់គ្នាម្ចាស់ទៀនប្រធានដំបនកូនចៅក្រុមគ្រួសារសពចង់បានអាត្មាភាពទាំងពីរព្រះអង្គសម្ដែងធម៌ញាតិញោមក៏ចង់ស្ដាប់ធម៌ហើយអាត្មាភាពទាំងពីរព្រះអង្គនេះក៏ជ្រះថ្លានឹងសម្ដែងចកិច្ចតបស្នងឆ្លងនៅទឹកចិត្តរបស់ចាស់ដំបនជាពិសេសបានរលឹកនៅអនុស្សាវរីយ៍ដែលធ្លាប់បានធ្វើបុណ្យជាមួយគ្នាកាលពីបុណ្យកឋិនកន្លងទៅប្រមាណខែនេះនឹងធ្លាប់បានជួបគ្នានៅនឹងវត្តប្រាសាទនាងខ្មៅនិងអនុស្សាវរីយ៍ដែលគាត់ធ្លាប់បានស្ដាប់សំឡេងព្រះធម៌របស់អាត្មាភាពទាំងពីរព្រះអង្គពេលដែលគាត់ទៅដល់វត្តប្រាសាទនាងខ្មៅភ្លាមគាត់សួររកបកុមចាស់មនិបាឡោជូនកកដាបកុមចាស់ផនវុធីលើថាចេញពីវត្តប្រាសាទនាងខ្មៅនឹងទៅហើយក៏ពេលនោះចៃដន្យជួបគ្នានៅទីនោះមែននិយាយរៀបរាប់ពីរឿងបុណ្យកុសលធ្វើបុណ្យកឋិនអីចឹងទៅគាត់នឹងក្រុមគ្រួសារកូនចៅរបស់គាត់នឹងទទួលធ្វើជាដើមកឋិនហើយមានដូចជាបបួលបានពូម្នាក់ទៀតឯងបានបងនឹងឲ្យក្មួយម្នាក់ទៀតបានចូលធ្វើជាមួយគ្នានឹងគាត់នៅនោះចោះឈ្មោះតែគាត់ក្រុមគ្រួសារនឹងកូនចៅទេមកដល់ទីនេះថាក្មួយនឹងឯងមានសទ្ធាជ្រះថ្លានឹងចូលធ្វើម្នាក់ទៀតចឹងក៏បបួលគ្នាទៅធ្វើសប្បាយល្អល្អើនរីករាយជ្រះថ្លាជាមួយគ្នានឹងតាំងពីនឹងមកគាត់ចាប់ផ្ដើមស្គាល់អាត្មាភាពទាំងពីរព្រះអង្គអាត្មាភាពទាំងពីរព្រះអង្គក៏ចាប់ផ្ដើមស្គាល់គាត់គាត់មានសេចក្តីជ្រះថ្លាក្នុងព្រះធម៌តែរាល់ការជួបទាំងឡាយត្រូវតែមានការព្រាត់ដោយព្រះមហាថេរព្រះអង្គបានបញ្ជាក់ខាងដើមបញ្ញមិញនឹងឯង
ហើយឡៅដើម្បីកុំឲ្យខាតពេលវេលាយូរនឹងឆ្លើយសំណួររបស់ព្រះមហាថេរព្រះអង្គលើកឡើងខាងដើមថាណដ្ឋិអត្តសមន្តបិមੰងសេចក្តីស្រឡាញ់អ្វីស្មើនឹងខ្លួនមិនមានឡើយអ្វីទៅដែលខ្លួននៅក្នុងទីនេះពាក្យថាខ្លួននៅក្នុងទីនេះសំដៅយកលោកយៈបញ្ញត្តិឬក៏លោកវោហាធម្មតាមិនបានសំដៅទៅលើផ្លូវបរមត្ថទេបើគិតទៅតាមផ្លូវបរមត្ថស្វែងរកតួខ្លួនមិនមានឡើយព្រោះផ្លូវបរមត្ថបញ្ជាក់ថាមិនមានខ្លួនមិនមានសត្វមិនមានធាតុមិនមានបុគ្គលតែសម្រាប់លោកយៈបញ្ញត្តិរបស់យើងដើម្បីងាយស្រួលក្នុងការយល់ដើម្បីងាយស្រួលក្នុងការចងចាំហើយក៏ដើម្បីងាយស្រួលក្នុងការវិភាគយើងឲ្យនៅសារពាង្គកាយរបស់យើងដែលយើងរាប់បញ្ចូលទាំងសក់ទាំងភ្នែកទាំងដៃទាំងជើងទាំងត្រចៀកទាំងច្រមុះអវយវៈដែលជារូបធម៌បូកសំគ្នាជាមួយនឹងនាមធម៌គឺចិត្តហើយនិងវិញ្ញាណរួមចូលគ្នាទាំងអស់ទាំងនាមធម៌និងរូបធម៌នេះគឺឲ្យឈ្មោះហៅថាខ្លួនហើយអ្នកណាបញ្ញត្តិថាខ្លួនគឺចិត្តនឹងឯងដែលជានាមធម៌បញ្ញត្តិថាខ្លួនខ្លួននឹងជាទីស្រឡាញ់របស់ខ្លួនយើងក៏ដឹងដែរថាខ្លួនជាទីស្រឡាញ់របស់ខ្លួនយើងធ្វើអ្វីអ្វីសពថ្ងៃក៏ដើម្បីខ្លួនដែរប្រសិនបើមិនមានខ្លួននៅលើលោកនេះទេចិត្តដែលជាអ្នកចង់បានក៏មិនចង់ចិត្តដែលជាអ្នកប្រើអវយវៈឲ្យធ្វើអំពើគ្រប់បែបយ៉ាងក៏មិនប្រើដែរធ្វើអ្វីគ្រប់យ៉ាងគឺដើម្បីខ្លួនចឹងឯងចឹងបញ្ជាក់ថាគ្មានអ្វីស្រឡាញ់ជាងខ្លួនបុគ្គលស្រឡាញ់ខ្លួនសិនបានស្រឡាញ់នៅអ្វីអ្វីដតីសូម្បីតែទ្រព្យសម្បត្តិទោះបីជាមានតម្លៃយ៉ាងណាក៏ដោយក៏គ្មានតម្លៃស្មើនឹងខ្លួនដែរខ្លួននឹងគឺជារបស់ជាទីស្រឡាញ់គ្រប់គ្នាប៉ុន្តែក្នុងនៃពុទ្ធដីកាព្រះអង្គសម្ដែងថាដើម្បីបញ្ជាក់ថាខ្លួនជាទីស្រឡាញ់របស់ខ្លួននោះបុគ្គលមិនគួរគប្បីធ្វើអំពើអាក្រក់ឡើយបុគ្គលណាធ្វើអំពើអាក្រក់ហើយថាធ្វើដើម្បីខ្លួននោះបុគ្គលនោះកំពុងតែធ្វើបាបខ្លួនឯងទៅវិញទេចាំបុគ្គលដែលស្រឡាញ់អ្វីមួយគេមិនធ្វើបាបអ្វីនោះទេគេមិនបំផ្លាញរបស់នោះទេយ៉ាងណាបើសិនជាយើងថាយើងស្រឡាញ់ខ្លួនប៉ុន្តែប្រកបខ្លួនក្នុងអំពើអាក្រក់កាយវាចាចិត្តនៅក្នុងអំពើអាក្រក់នឹងឈ្មោះថាជាអ្នកបៀតបៀនខ្លួនឯងឈ្មោះថាជាអ្នកស្អប់ខ្ពើមខ្លួនឯងឈ្មោះថាជាអ្នកធ្វើនៅសេចក្តីអន្តរាយដល់ខ្លួនឯងឈ្មោះថាជាអ្នកប្រព្រឹត្តទៅដើម្បីញ៉ាំងខ្លួនឲ្យធ្លាក់ទៅនៅក្នុងរណ្ដៅលាមកបាទដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនគួរណាស់តែអប់រំទូន្មានប្រៀនប្រដៅខ្លួនឲ្យស្ថិតនៅក្នុងសាលសមាធិបញ្ញាឲ្យស្ថិតនៅក្នុងអំពើជាកុសលនឹងបានឈ្មោះថាខ្លួនជាទីស្រឡាញ់របស់ខ្លួនពិតប្រាកដមែនព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គបានឃើញដំណើរកាត់ឆាស់ឈឺស្លាប់នៅក្នុងសង្សារវដ្តនឹងឯងច្រើនរាប់ម៉ឺនរាប់សែនរាប់កោតជាតិដោយដែលព្រះមហាថេរបញ្ជាក់បាញ់មិញចាំការស្លាប់មិនមែនទៅតែស្លាប់ក្នុងជាតិនេះហើយការព្រាត់ក៏មិនមែនទៅតែព្រាត់នៅក្នុងជាតិនេះដែរយើងធ្លាប់ព្រាត់ធ្លាប់
យំធ្លាប់សោកនឹងរាប់ម៉ឺនរាប់សែនជាតិទៅហើយប៉ុន្តែសម្រាប់យើងវិញកាលពីអតីតជាតិដែលយើងធ្លាប់ជួបកើតចាស់ឈឺស្លាប់យំគ្រត់ប្រាស់គ្នានឹងកាលនោះយើងបន្តទៅទន្ទឹមគ្នានឹងយំទន្ទឹមគ្នានឹងគ្រត់ប្រាស់គ្នាយើងនឹងធ្វេសប្រហែសយើងនឹងភ្លេចខ្លួនមិនបានស្វែងរកនៅទីពឹងរបស់ខ្លួនអ្នកនឹងចោចចាប់ដើមបច្ចៈថាខ្លួនជាទីពឹងរបស់ខ្លួនខ្លួនជាទីស្រឡាញ់របស់ខ្លួនព្រះសម្មាសម្ពុទ្ធនៅជាព្រះពោធិសត្វព្រះអង្គជួបការកើតចាស់ឈឺស្លាប់យំព្រាត់ប្រាស់បែកបាក់គ្នាចឹងដែរប៉ុន្តែទន្ទឹមគ្នានឹងនោះលោកឆ្លៀតឱកាសដើម្បីស្វែងរកផ្លូវរួចផុតចាកទុក្ខពោលគឺការបំពេញនូវបារមីដើម្បីបាននូវពោធិញ្ញាណឲ្យរួចផុតចាកសង្សារវដ្តបុគ្គលអ្នកដែលបានបំពេញនូវបារមីសម្រាប់ខ្លួនឯងហើយធ្វើដំណើរចាកចេញអំពីវត្តដាក់ធ្វើដំណើរចាកចេញអំពីទីលំនៅនៃមជ្ឈមនោះឈ្មោះថាបុគ្គលមានខ្លួនជាទីស្រឡាញ់ហើយថែមទាំងមានខ្លួនជាទីពឹងទៀតតែសម្រាប់មនុស្សបឋមជនយើងបានត្រឹមតែមកស្រឡាញ់បានត្រឹមតែមកដឹងហើយធ្វើការគ្រប់យ៉ាងដើម្បីឧបត្ថម្ភខ្លួនតែប៉ុណ្ណោះតែត្រង់ដែលថាស្វែងរកនៅទីពឹងរបស់ខ្លួននឹងឯងក្រណាស់កម្របកយកខ្លួនជាទីពឹងរបស់ខ្លួនដើម្បីញ៉ាំងឲ្យខ្លួននឹងកិច្ចផុតអំពីមច្ចរាជដើម្បីកុំឲ្យមច្ចរកឃើញព្រះសម្មាសម្ពុទ្ធមច្ចរកឃើញតែជាតិជាបច្ឆមជាតិជាតិបច្ចុប្បន្ននឹងឯងតែតទៅមុខទៀតមច្ចរលែងឃើញហើយឯយើងនឹងជាតិហ្នឹងមច្ចដរឃើញទៅហើយជាតិក្រោយទៅក៏មិនមែនបានដែរថាកិច្ចផុតអំពីខ្សែភ្នែករបស់មច្ចទីណាកន្លែងណាយើងស្ថិតក្រំខ្សែភ្នែករបស់មច្ចទីនោះកន្លែងនោះយើងនៅតែមានការយំនៅមានតែការព្រាត់ប្រាសដដែលចឹងបច្ចៈថាបុគ្គលអ្នកយកខ្លួនជាទីពឹងរបស់ខ្លួនប្រព្រឹត្តធ្វើអំពើល្អដើម្បីញ៉ាំងខ្លួនឲ្យរួចផុតចាកនៅសេចក្តីទុក្ខគ្រប់យ៉ាងហើយយកខ្លួនដើម្បីជាទីពឹងដើម្បីញ៉ាំងខ្លួនឲ្យកិច្ចផុតអំពីអំពើអាក្រក់កុំឲ្យខ្លួនដែលថាជាទីស្រឡាញ់របស់ខ្លួនស្ថិតនៅក្នុងរណ្ដៅលាមកគឺអំពើអាក្រក់នោះបុគ្គលណាធ្វើដូច្នោះមិនឈ្មោះថាធ្វើខ្លួនជាទីស្រឡាញ់របស់ខ្លួនឡើយតែដែលថាខ្លួនជាទីស្រឡាញ់មានតែយកខ្លួននឹងឯងប្រព្រឹត្តធ្វើអំពើល្អតម្កល់ខ្លួននៅក្នុងរតនវត្ថុគឺកៅដដំដំកៅដប្រសាគឺសច្ចរិតធម៌សូមអនុមោទនាខ្ញុំបកកណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុសាធុអនុថេរក្នុងនៃបគាថាលើកឡើងបាញ់មិញញាតិញោមណតិអត្តសមੰពេមੰស្រឡាញ់ដតីឲ្យស្មើនឹងខ្លួនអត់មានទេយើងស្រឡាញ់សពថ្ងៃក៏យើងដឹងខ្លួនឯងដែរអានឹងយើងនិយាយពីការស្រឡាញ់ខាងក្រៅរបស់យើងស្រឡាញ់ឡានស្រឡាញ់ម៉ូតូស្រឡាញ់ផ្ទះស្រឡាញ់មាសស្រឡាញ់លុយកាក់ទ្រព្យរបស់តែបើគេថាយើងអត់យកយើងយកជីវិតអានឹងក៏យើងមិនដឹងទៅតស៊ូអីជាមួយគេដែរញាតិញោមឧទាហរណ៍ថាចោលមកប្លន់ផ្ទះយើងហើយមួយគេថាបើមិនឲ្យមាសទាំងអំបានបានទេយើងបាញ់សម្លាប់ចោលហើយបើឲ្យយើងទុកឲ្យរស់ឥឡូវមិនឲ្យឬក៏មិនឲ្យហេតុអីបានយើងឲ្យដោយសារយើងស្រឡាញ់ខ្លួនយើងណាបើយើងអត់ស្រឡាញ់យើងខំរកប្រមាណឆ្នាំមកហើយរឿងអីទៅឲ្យសុខណាស់ញោមណាដោយសារយើងស្រឡាញ់ខ្លួនយើង
សារបញ្ជាក់ថាខ្លួនឯងជាទីស្រឡាញ់យ៉ាងក្រៃលែងសង្សារអូនបងទៅសំចុះឡើងអូនស្រឡាញ់បងណាស់បងក៏ស្រឡាញ់អូនដែរណាឧទាហរណ៍ណាបើមិនជឿសាគេចាប់សង្សារប្រុសបាត់ស្រីនឹងសោកចិត្តសោកចិត្តទៅតាមគេទេមើលទៅឧទាហរណ៍ថាគេអត់ទាន់បានគ្នាជាប្តីប្រពន្ធទេប៉ុន្តែគេថាគេត្រូវតែសម្លាប់មនុស្សប្រុសចោលគេប្រងនឹងសម្លាប់បែតើឥឡូវកុំសម្លាប់គាត់សោកចិត្តមកសម្លាប់ខ្ញុំមកដោយងាយទេញាតិញោមណាដោយងាយទេសង្សារមិនដូចចិត្តបើមិនជឿសាក់កើតខ្លងមើលបំលែងមិនដូចចិត្តឡើយណាថាតែមាត់មនុស្សយើងសក់ថ្ងៃនេះណាញោមណាតើយើងមានរឿងកតិលោកធ្លាប់ដឹងហើយញាតិញោមស្រុកខ្មែរយើងមានកតិលោកមួយនិយាយអំពីស្ត្រីជាភរិយានិងបុរសជាស្វាមីកាលហើយមិនទាន់បានប្រមាណឆ្នាំផងស្លាប់បាត់បុរសស្លាប់ញាតិញោមកើតរោគស្គមលឿងរោគហ្នឹងស្គមទៅស្បែកឡើងទៅជាលឿងទៅលឿងទៅស្លាប់ទៅស្លាប់ទៅបន្សល់ទុកនៅតែស្ត្រីជាភរិយានឹងយំអោបខ្មោចប្តីយំមើយំយំនោះយំញ៉ាំស្លាប់ទៅហើយអ្នកចិត្តខាងគេតែងតែប្រាប់អ្នកអើយអ្នកយំធ្វើអីមនុស្សស្លាប់ហើយនឹងមានពេលឯណាត្រូវរស់មកវិញយំធ្វើអីក្មួយអើយឈប់យំទៅក្មួយម្នាក់មកទៀតអើយក្មួយអើយឈប់ទៅក្មួយឈប់យំចោះរៀបចំធ្វើបុណ្យកុសលអីឲ្យទិសឲ្យអ្នកស្លាប់ទៅបានអ្នកស្លាប់នឹងទទួលយកបានយំបានត្រឹមមួយយំអ្នកស្លាប់មានតែដឹងយើងយំអីអ្នកគាត់ស្លាប់ដោយបានសក់ទាសុខីនឹងអញ្ចឹងយំយ៉ាងម៉េចក៏គាត់អត់ដឹងដែរព្រោះបងសំដែងហើយអ្នកហិរណងវាសោកោវាយាវញ្ញាបរិទេវនីការយំឬសោកសៅឬការខ្សត់ខ្សួលដតេដតេមិនបានជាប្រយោជន៍ដល់អ្នកស្លាប់ទេព្រោះអ្នកស្លាប់អត់ដឹងផងអញ្ចឹងបានត្រឹមតែមួយយំអត់ដឹងតដែរចឹងគេប្រាប់ឥឡូវរៀបចំបនស្បៃនឹងទៅនឹងក៏រៀបចំកាត់កាយយំចោលត្រាប់អ្នកភ្លុកអ្នកអីក្នុងកតិលោកយើងនឹងនិយាយអំពីខ្មោចសម័យនោះគេអត់យកដុតទេគឺគេយកទៅបោះចោលនៅទឹកទន្លេឲ្យត្រីស៊ីទៅដោយគេសម្គាល់ថាទឹកទន្លេគឺជាទឹកស្ទឹងកុងគាដ៏ស័ក្តិសិទ្ធិបណ្ដែតទៅក្នុងស្ទឹងកុងគាហ្នឹងអ្នកភ្លុកអ្នកអីត្រូវស្រស់ស្រួលគ្នាហើយសែងខ្មោចបុរសដែលកើតលឿងស្លាប់ហ្នឹងយកទៅសែងទៅនោះសែងទៅបោះនៅទន្លេណាញាតិញោមញោមយល់អត់សែងទៅបោះនៅទន្លេប្រពន្ធឯនេះអោបប្តីអើយអោបអាគេសែងហ្នឹងនៅអោបតាមក្រោយហ្នឹងបងអើយបងអើយបងឯងយកអូនទៅផងណាបងឲ្យអូននឹងមេម៉ាយបងឯងក៏ដាច់ចិត្តម្លេះបងឯងស្លាប់ចោលអូនហើយនៅរៀបរាប់ចឹងទៅអូតាមផ្លូវនឹងគេយំគេស្រែកគេទឹកភ្នែកហូរឲ្យជោគខ្លួនទៅដល់មាត់ទន្លេអ្នកភ្លុកថាឥឡូវលែងយំទៅដល់ពេលដែលត្រូវទម្លាក់ខ្មោចទៅទន្លេហើយគេចេញបន្តិចទៅគេក្វែងខ្មោចនឹងចូលទៅក្នុងទន្លេប្រងទៅប្រងទៅនាងឯនេះចង់បញ្ជាក់ភាពស្រឡាញ់ពិតប្រកបនឹងទ្រាំដីយំកាន់តែខ្លាំងទ្រាំដីកាន់តែខ្លាំង
មិនទ្រាំទ្រាំទៅវាចំអតីតលេនឹងវាល្បែងប្រេះប្រងទៅណាញាតិញោមតោះឡើយហើយបាក់ប្រោងទៅទៅទាំងនាងនឹងដែរតោះទៅនាងនឹងនាងនឹងស្រេចហើយចុះអ្នកភ្លុកមកជួយសៃខ្ញុំទាញខ្ញុំផងងាប់ដែរឥឡូវហើយហើយដំបងឡើយករណ្យយំតាបងអើយយកកូនទៅផងតោះប្រងទៅមែនហៅគេឲ្យជួយទាញមកងាប់ខ្ញុំដែរឥឡូវហើយអញ្ចឹងបានន័យថាស្រឡាញ់ដតេស្មើនឹងខ្លួនគ្មានទេណាញោមណាមានតែខ្លួនឯងទេស្រឡាញ់យ៉ាងក្រៃលែងដោយតែអាត្មាឯអនុថែអីបើគេមកយកអាយុជីវិតអីសូមឲ្យទៅអនុថែមុនចុះសុខចិត្តឲ្យមហាថែនៅចុះណាញាតិញោមណាកណាទៀតចឹងឲ្យទៅមុនចុះហ្នឹងហើយតកូលផិនមិនដាក់រូបវុទ្ធីគេឲ្យរូបបានយូរដាក់ផិនវុទ្ធីចឹងសេចក្តីស្រឡាញ់ហ្នឹងស្មើឲ្យខ្លួនអត់មានទេញាតិញោមចឹងបើយើងស្រឡាញ់ខ្លួនយើងគួរធ្វើយ៉ាងម៉េចពាក្យចាស់ថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃចឹងបើសិនស្រឡាញ់ខ្លួនតតតមខ្លួនឯងហ្នឹងអាហ្នឹងបើយើងគិតសភាពបច្ចុប្បន្នណាញោមតមចំណៃកំហូបរបស់របរដតេតេខ្វះអនាម័យកំហូបរបស់របរដែលមិនគិតសុខភាពខ្លួនឯងប៉ះពាល់ដល់ក្រពះប៉ះពាល់ដល់សុខភាពក្រៃរស់មិនបានយូរមួយទៀតតាមន័យធម៌បើស្រឡាញ់ខ្លួនតើតែឲ្យខ្លួនឯងហ្នឹងកុំនៅក្បែរអំពើបាបណាបាទអ្នកស្រឡាញ់ខ្លួនញាតញោមសុខចិត្តយកខ្លួនហ្នឹងទៅប្រឡូកជាមួយនៅអំពើបន់អ្នកហ្នឹងស្រឡាញ់ខ្លួនមែនតើព្រោះខ្លួនបានកើតមកខ្លួនគឺចិត្តអត្តមិញមិញនោះលោកបញ្ជាក់ហើយខ្លួនហ្នឹងគឺចិត្តហ្នឹងចិត្តហ្នឹងគឺខ្លួនហ្នឹងខ្លួនហ្នឹងគឺចិត្តហ្នឹងអាហ្នឹងតាមដែរបញ្ជាក់ក្នុងន័យធម៌ហ្នឹងអញ្ចឹងបើយើងស្រឡាញ់ខ្លួនឯងគួរណាស់យកខ្លួនឯងកុំនៅជាមួយនឹងអំពើបាបគួរណាស់ស្រឡាញ់បន់ញាតញោមស្រឡាញ់បន់ឲ្យច្រើនច្រើនល្អជាងបន់គឺផលសរបន់នឹងគឺអំពើល្អបន់នឹងគឺសេចក្តីល្អញាំងចិត្តសត្វមិនងាយបានមកទេជាមនុស្សនោះញាតញោមកុំថាបានមកងាយងាយនោះបានមកជាតិនេះនឹងបានបន់ជួយផងកុំបីមិនបានមកជាមនុស្សផងបានមកជាប្តីជាប្រពន្ធជាកូនជាមិត្តជាភ័ក្រជាចៅសិតតែបានសិតតែបានបំពេញបុណ្យបំពេញកុសលជាមួយគ្នាផងបើសិនអត់បានបំពេញកុសលជាមួយគ្នាម្លោះមិនដឹងកើតទីណាកន្លែងណាផងញាតិញោមញោមកំបីមិនដឹងទៅកើតទីណាទេញាតិញោមម៉ាញ់ដោយសារយើងបានធ្វើបុណ្យជាមួយគ្នាញោមក្តីអបាសកទាសុខីអបាសិកាសំសវីបងប្រុសបងស្រីទាំងអស់គ្នាញាតិញោមទាំងអស់គ្នាបើសិនអត់បំពេញបុណ្យអាត្មាក៏មិនបានជួបញាតិញោមទាំងអស់គ្នាញាតិញោមទាំងអស់គ្នាក៏អត់បានជួបអាត្មាសិនតែយើងធ្លាប់ធ្វើបុណ្យជាមួយគ្នាបានយើងបានអង្គុយស្ដាប់ធម៌ជាមួយគ្នាមែនទេញាតិញោមហើយធ្លាប់បំពេញបុណ្យជាមួយគ្នាបានយើងជួបគ្នាហើយចេះស្ដាប់ធម៌ចេះដឹងធម៌ចេះយល់ធម៌ចេះប្រព្រឹត្តទៅនៅក្នុងធម៌ហ្នឹងធម៌ហ្នឹងឯងញាំងជីវិតសត្វឲ្យភ្លឺថ្លាធម៌នឹងឯងញាំងជីវិតសត្វមិនឲ្យធ្លាក់ទៅក្នុងអបាយភូមិជីវិតសត្វលោកកើតមកដោយកម្មរស់ច្រើនខែឆ្នាំចូលចាំទុកនៅអបរំបុតភញាកុំឲ្យល្ងងខ្លៅសងគុណម៉ែឪនោះទៅប្រពៃចំណងមេបារៀបការកូនចៅអញ្ជើញញាតផៅឲ្យពោឲ្យជ័យស៊ីផឹកសបាយចាយប្រាក់ចងដៃធ្វើការ10ថ្ងៃចងដៃការមួយពេលមៀងកុលការហឺហាសបាយ
ស៊ីផឹកក្អាក់ក្អាយកាយចិត្តឥតព្រួយគិតថាបានគ្នាគ្រាន់ជាជំនួយផ្លេចគិតថែមមួយព្រួយស្មើខណ្ឌ10កាយមួយខណ្ឌ5រងកម្មអណៃកាយ2ទឹកភ្នែកសង្វេគ្រប់សពកាយច្រើនរោគច្រើនចម្រើនទុកជាប់រស់ចាំថ្ងៃងាប់ក្រែងអស់អាស្រូវព្រះធម៌នៅមានម្ដេចមិនប្រឹងស្ដាប់ព្រះធម៌ជាច្បាប់ប្រាប់បង្ហាញផ្លូវមានរូបមានរោគមានខុសមានត្រូវគួរស្ដាប់ធម៌ទៅកុំខុសច្រើនពេកណាស់ញោមទួលកំពុងឮអត់យើងមានអីត្រូវពឹងទៀតបើយើងបានមកយើងស្រឡាញ់ខ្លួនយើងហើយយើងនៅជាមួយអំពើបាបវាមិនខុសពេលបច្ចុប្បន្នទេស្រឡាញ់ខ្លួនប៉ុន្តែទៅធ្វើចោលចង់ឲ្យខ្លួនវាសប្បាយមានលុយចាយមានប្រាក់មានទ្រព្យសម្បត្តិមានអីសពគ្រប់ទាំងអស់ស្រឡាញ់ដែរចង់ឲ្យគេសរសើរដែរចង់មានលុយដែរចង់ហ៊ឺហាដែរតែទៅធ្វើចោលស្រឡាញ់ខ្លួនទេតាមញាតិយើងស្រឡាញ់ខ្លួនតែទៅសែកគ្រឿងញៀនស្រឡាញ់នេះពេលណាស្រឡាញ់ខ្លួនតែបើនិយាយម៉ូតូកង់តង120 160មូលសិនដល់180ស្រឡាញ់ខ្លួនណាស់ញាតិញោមតើស្រឡាញ់មែនតើស្រឡាញ់ដែរបើម្លឹងអ្នកនឹងគេមិនអោយឈ្មោះថាអ្នកស្រឡាញ់ខ្លួនទេអ្នកគេស្រឡាញ់ខ្លួនគេអត់ទៅក្បែររឿងនឹងទេអ្នកស្រឡាញ់ខ្លួនគេវេមករករឿងបន់ណែណែណាញាតិញោមរឿងបន់បងនឹងបន់ហើយវាអត់មានបាត់បាត់នោះគួបាត់ហើយក៏បីបាត់យើងវិភាគក្នុងបញ្ហាហ្នឹងបានយើងដឹងថាតើការស្រឡាញ់ខ្លួនវាផ្ដល់អីខ្លះការបំពេញបុណ្យការស្រឡាញ់បុណ្យផ្ដល់អីខ្លះពេលព្រឹកលោកថាកាច់រៀងសង្ហាក្នុងសួនបវររីករិះស្គូស្គីលីក្រហមសសម្រាប់ក៏ល្អបវរពុនពេករីឯសពបុរសទាំងស្រីទាំងប្រុសឥតខុសឥតប្លែកសម្បុលក៏ល្អបវរអណៃចាប់ចិត្តចាប់ភ្នែកដូចជាបុប្ផាតែយើងគួរគិតគួរប្រែគំនិតគិតពិចារណាសង្កេតឲ្យល្អិតដោយនៅបញ្ញាមើលរូបនេះណាឲ្យឃើញជាក់ច្បាស់រូបកាយនេះឯងព្រះពុទ្ធសម្ដែងជាក់ស្ដែងល្អណាស់កើតមកជាមនុស្សប្រុសស្រីក្មេងចាស់ព្រះពុទ្ធទ្រង់ត្រាស់ថាមានលក្ខណៈ3ទី1អនិច្ចារូបយើងនេះណាមិនទៀងឡើយណីរមែងប្រែប្រួលផ្លាស់ប្ដូរជាប្រក្រតីទាំងប្រុសទាំងស្រីកំបីកឹកភ័ណ្ឌកំកឹកវងវែងគួខនខ្នាក់ខ្នែងចាត់ចែងឲ្យតាន់រៀបចំជីវិតប្រព្រឹត្តតន់ភ្លន់ចាត់ចែងឲ្យតាន់មុនកាយក្រំគ្រីរូបអត់ទៀងឡើយអស់សពបរោះអើយរូបយើងនេះណារមែងប្រែប្រួលផ្លាស់ប្ដូរជាធម្មតាសម្ភិលោកថាអនិច្ចាអនិច្ចំលក្ខណៈទី2ព្រះសក្យមុនីសម្ដែងតទុកខੰងកើតមកជាមនុស្សជួបនឹងទុកខ្លាំងមិនអាចតតាំងទីទៀនបានឡើយទុកលោកប្រែថារូបយើងនេះណាលំបាកឥតស្បើយលំបាកកាយចិត្តប៉ិនណាស់លោកអើយឥតមានលហើយលហើយគ្រប់ភពគ្រប់ជាតិអ្នកមានអ្នកក្រគួខំធ្វើល្អកំបីប្រមាថកើតជាតិណាណាឧស្សាហ៍សង្វាតខិតខំក្មៃក្មៀតដោះខាត់ចិនដែរលក្ខណៈទី3សម្ដេចព្រះចិនស្រីទ្រង់ប្រោះទេសនាសម្ដែងពន្យល់ឲ្យកើតបញ្ញាមើលរូបនេះណាជាអនត្តាពិតអនត្តាធននេះអ្នកប្រាជ្ញលោកចេះបានត្រិះរិះគិត
សំដែងពន្យល់ឲ្យឃើញចូលចិត្តជាអនត្តាពិតមិនមែនខ្លួនប្រាណសូមអនុមោទនាណាជាអនត្តាទេណាញោមណាមិនមែនខ្លួនប្រាណរបស់យើងទេការប្រកាន់មន់របស់ខ្លួនការប្រកាន់មន់រឿងឆ្លុះគ្នាមិនមែនជារឿងប្រកាសទេមិនមែនជារឿងរបស់យើងទេសំដីតែក្នុងព្រះវិធម្មលោកបច្ចៈហើយមិនមែនជាសត្វមិនមែនជាខ្លួនមិនមែនជាប្រាណមិនមែនជាយើងមិនមែនជាគេឡើយសូមញោមស្រឡាញ់ខ្លួនយកខ្លួនឯងក្បែរបុណ្យលោកគ្រាខ្សែខ្សៃនឹងបើស្រឡាញ់ខ្លួនណាញោមណាបើស្រឡាញ់ខ្លួនស្រឡាញ់បុណ្យអីរឿយរឿយបើស្រឡាញ់ខ្លួនបំពេញបុណ្យអីរឿយរឿយសូមអនុមោទនាមុននឹងចប់ធម៌ទេសនាសូមសម្ដែងអធិស្ឋានអំពីប្រតិទឹកចិត្តប្រគល់ចាស់ពុទ្ធបរិស័ទញាតិញោមអ្នកស្ដាប់ធម៌ក្រែងលោកការសម្ដែងធម៌មានចំណុចលើសលោះខ្វះខាតពាក្យពេចន៍អធិប្បាយបរិយាយសេចក្តីក្នុងធម៌ក្នុងវិន័យរបស់ព្រះសម្មាសម្ពុទ្ធសូមប្រគល់ចាស់ពុទ្ធបរិស័ទញាតិញោមមេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាភិបអ្នកសម្ដែងប្រធមផងមុននឹងចប់ធម៌ទេសនាសូមប្រមូលផ្ដុំនូវបុណ្យកុសលទាំងអស់ដែលខ្ញុំកណាអាត្មាបានបំពេញហើយជាមួយព្រះអនុថែពុទ្ធបរិស័ទទាំងអស់សូមលើកជូនដល់លោកបាសកទាសុខីដែលបានទទួលមរណភាពពីព្រឹកមិញនេះក្រៃលោចុកតិចនិងបដិសន្ធិរបស់បាសកទទីពំសំរំបុណ្យកុសលញ៉ាំងជីវិតដួងវិញ្ញាណខណ្ឌរបស់គាត់ឲ្យទៅកាន់ទីដ៏សមរម្យសោយសម្បត្តិទិព្វដ៏វិសេសវិសាលម្យ៉ាងទៀតពុទ្ធបរិស័ទញាតិញោមទាំងអស់អ្នកស្ដាប់ធម៌សូមសម្បូរដោយបញ្ញាទីបំផុតនៃជាតិអស់នៅអាសវៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេលអ្នកសម្បត្តិផលទេសនាសន្មត់ថាចប់ប៉ុណ្ណេះឯងអេវ៉ាន់សាធុសាធុព្រះគុណជាអង្គម្ចាស់បាំងលះសាច់ក្តីបកស្រាយសំរាយប្រែបាលីបរិស័ទប្រងស្រីស្ដាប់បានណាពីរុងពីរុងអ្វីម្លេះតែបាលីស្រាយខ្មែរប្រែក្លំបញ្ញា
បិទ្ធយើងខ្ញុំសូមតាំងព្រះអង្គម្ចាស់ជាសាវិអង្គព្រះដល់ពេញសត្វបួងប្រឹងរៀនសពស្រកំចាត់បំបត្តិអង្គវិជាពីសន្តានម្យ៉ាងទៀតព្រះគុណជួយសាងស្នាព្រះពុទ្ធផងណាយ៉ាងចំណានឲ្យបានឋិតនៅឆ្នាំរៀនថោវិញនៃយើងខ្ញុំសែនស្ដាយរុងសាច់ថោចង់ទូលអង្វរខ្លាចម្ចាំងថ្លៃเหนื่อยព្រះប្រាជ្ញាវិជ្ជានៃព្រះកាយផងក្តីមិនហ៊ានខាត់តែប៉ុននឹងចឹងព្រះគុណម្ចាស់ទេពីរុងណាំងច្បាំងប្រាកដដោយពេលវេលាមានកំណត់មិនអាចនឹងខាត់ព្រះគុណបានសូមអនុមោទនា